ប្រជាពលរដ្ឋទីតលជនចាស់ជរាគ្មានទីពឹងជនពិការស្ត្រីមេម៉ាយចំនួន១០៥គ្រួសារទាំង៧ភូមិក្នុងឃុំប្រងិលស្រុកភ្នំក្រវាញត្រូវបានលោកខុយរីដាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បាននាំអំណោយមនុស្សធម៌របស់សាខាកាកបាទក្រហមកម្ពុជាខេត្តចែកជូននាមព្រឹកថ្ងៃទី10ខែកញ្ញាឆ្នាំ2020នៅបរិវេណសាលាបឋមសិក្សាប្រងិលដោយមានការចូលរួមពីសមាជិកសមាជិកា គណៈកម្មាធិការមន្ត្រីប្រតិបត្តិនិងអាជ្ញាធរមូលដ្ឋានជាច្រើនទៀតលោកសូសាហុងប្រធានកិត្តិយសអនុសាខាកាកបាទក្រហមកម្ពុជាស្រុកភ្នំក្រវាញបានជម្រាបជូនពីស្ថានភាពទូទៅក្នុងមូលដ្ឋានដោយបានបញ្ជាក់ថាស្រុកភ្នំក្រវាញមានប្រជាពលរដ្ឋចំនួន11,673គ្រួសារមនុស្សមាន៦,៦៣នាក់ដោយក្នុងនោះក្រីក្រចំនួន3,663គ្រួសារចែកចេញជាក្រមួយមានចំនួន 1,672 គ្រួសារនិងក្រពីមានចំនួន1,742គ្រួសារនៅក្នុងដំណាក់កាលរីករាលដាលនៃជំងឺកូវីដ-19កន្លងមកនេះរដ្ឋបាលស្រុកភ្នំក្រវាញក្រោមការជួយឧបត្ថម្ភជាស្បៀងសម្ភារៈថវិការបស់ក្រមការងារគណៈបកប្រជាជនកម្ពុជាចុះជួយស្រុកព្រះសង្ឃអនុសាខាកាកបាទក្រហមកម្ពុជាស្រុកសប្បុរសជននិងអង្គការសង្គមស៊ីវិលបានចែកជូនស្បៀងអាហារគ្រឿងឧបភោគបរិភោគជូនដល់ប្រជាពលរដ្ឋមានចំនួន 671គ្រួសារផងដែរលោកខុយរីដាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តបានថ្លែងថាដោយទទួលបានសំណូមពរពីអាជ្ញាធរមូលដ្ឋានអំពីប្រជាពលរដ្ឋយើងចំនួន105គ្រួសារទាំង7ភូមិនៅក្នុងឃុំប្រងិលជួបកង្វះខាតស្បៀងនោះក្រុមការងាររបស់សាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានយកអំណោយមនុស្សធម៌របស់សាខាកាកបាទក្រហមកម្ពុជាខេត្តប្រមកផ្ដល់ជូនដល់ទីកន្លែងគ្រាន់ជួយ សម្រួលជីវភាពបានមួយគ្រាលោកបានលើកឡើងថាកាកបាទក្រហមកម្ពុជាដែលមានសម្ដេចកទេប្រេបណ្ឌិតបុរាណីហ៊ុនសែនជាប្រធាននិងអាយដមម៉ៅធនិនប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តតែងតែយកចិត្តទុកដាក់និងគិតគូរខ្ពស់អំពីទុក្ខលំបាករបស់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសដោយពាក្យថាទីណាមានទុក្ខលំបាកទីនោះមានកាកបាទក្រហមជាក់ស្ដែងបងប្អូននៅក្នុងឃុំប្រងិលដែលជួបកង្វះខាតជីវភាពត្រូវបានក្រុមការងារបាននាំយក អំណោយមនុស្សធម៌ចែកជូនដល់ទីកន្លែងទោះជាអំណោយនេះតិចតួចក្តីក៏យើងអាចដោះស្រាយបានមួយគ្រាអ្វីដែលសំខាន់នោះសូមឲ្យបងប្អូនគ្រប់ក្រុមគ្រួសារទាំងអស់បន្តការខិតខំដាំដំណាំបន្លែបង្ការកុំទុកដីចោលទំនេរនិងចិញ្ចឹមជ្រូកមាន់ទាបន្ថែមទៀតដើម្បីឲ្យជីវភាពកាន់តែធូរធារមួយកម្រិតទៀតលោកបានលើកឡើងទៀតថាកាកបាទក្រហមកម្ពុជាប្រកាន់ជំហរយ៉ាងម៉ឺងម៉ាត់និងចូលរួមជាមួយរាជរដ្ឋាភិបាលដោយផ្ដោតការ យកចិត្តទុកដាក់ទៅលើអត្តភាពចំពោះជនរងគ្រោះដោយគ្រោះមហន្តរាយដែលបង្កឡើងដោយមនុស្សនិងដោយឧបទ្ទវហេតុផ្សេងៗមិនប្រកាន់អំពីនិន្នាការអ្វីឡើយលោកបានថ្លែងដោយទទូចថានៅចំពោះមុខយើងសូមឲ្យបងប្អូនទាំងអស់គ្នារួមគ្នាបង្ការការពារជំងឺកូវីដ-19គោរពច្បាប់ចរាចរណ៍កុំប្រើប្រាស់ចាយចាយគ្រឿងញៀនគ្មានអំពើហិង្សាក្នុងគ្រួសារនិងចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពព្រមទាំងបានចែកជូនអំណោយមនុស្សធម៌របស់សា
ូនដល់ប្រជាពលរដ្ឋទាំង105គ្រួសារដោយក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមី1កែសទឹកត្រី1យួរនិងថវិកា20000រៀលនេះពេលនោះផងដែរ